វៀនទៅគេឲ្យត្រូវកាពះផងពោះវៀនផង ហើយរីអត់ទេ បើរៀកវាកាពះពោះវៀនហ្នឹងបើយើងរៀក អានេះហៅពូហើយ បើហើមពោះហើយបើវារៀកប្រើនេះមួយទៀត មុននឹងវាហៅពោះវារៀកហ្នឹងឯងគ្រូ មុននេះយើងប្រើអូរីអូ បាទប្រើអូ បាទអូរីអូចូលជាមួយអាថ្នាំកាពះហ្នឹងហើយយើងច្រកមួយ EM ទៅហើយប៉ា លាយមួយ EM ទៅ វាគ្រុនណាកាលណាហើមពោះ ប្រើ5សែន 5សែនប្រើសម្រាប់វាចេញ ចេញ អូចេញមាត់ហើយ បាទវាចេញឲ្យ អូរីអូវាព្យាបាលពពួករៀកពពួកហើមពោះអូរីអូបូក ប្រពេ ថ្នាំពោះ វា វៀន ជំងឺរបស់វាមានតែពីរប្រភេទហ្នឹងឯងគ្រូមានតែវារៀកនឹងហើយនឹងចេញ ហើយបើវារៀកខ្លាំងមួយទៀតគេឲ្យ វាមិនងាយចេញគ្រូអាប៉ុន្តែ បើវាចេញមកយើងព្យាបាលអានេះថ្នាំព្យាបាលអត់មានវ៉ាក់សាំងទេ បាទ ថ្នាំនេះណា ពេលខ្ញុំថាអាពូអស់នោះ វ៉ាក់សាំងមិនក៏មិនជាប់ វា ដែរ វាមិនងាយចេញទេព្រោះយើងមាន EM ទៅការពារបាត់ហើយ EM ហ្នឹងក៏ឲ្យប្រពេផឹកដែរ ហើយគ្រូ ពេលគាត់ឃើញអត់ឡើងអាឡងឡើងអាឡងបាត់ ហើយខ្ញុំឲ្យស៊ីមួយថ្ងៃទៅពេលហងនេះទៅស្មានហើយលេងចុះទៅដីទៀតហើយ ទោះបីតែគាត់យក EM ទៅបាញ់ជ្រុងមឿនឈប់ឈឺហើយកាផង គ្រាន់តែទឹកតំណាដែលខ្ញុំបំបត្តិមិនបាន គាត់ចាក់ ការ EM ដាក់ក្លុប បងដាក់ក្លុប